ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Bell នឹងកៅ50គ្រាប់ជ័យជំនះឲ្យ Real បើកឆាក La Liga Gareth Bale បានសុបបញ្ចុះទីឲ្យ Real Madrid ពីពេលចាប់ផ្ដើមយុទ្ធនាការ La Liga ដោយគ្មាន Cristiano Ronaldo និង Zinedine Zidane ជ័យជំនះ 2-0 លើ Getafe នៅថ្ងៃអាទិត្យទី18សីហា Dani Carvajal មកដល់ក្របាររបស់ Real Madrid ក្រោមការដឹកនាំរបស់លោក Julen Lopetegui Getafe បានព្យាយាមសម្រុកវិញដែរតែមិនអាចឆ្លងផុតពីអ្នកចាំទី Kylian Navas ងាយស្រួលឡើយអ្នកចាំទី Costa Rica ស្ថិតនៅជម្រើស11ដំបូងខណៈដែល Thibaut Courtois ដែលផ្លាស់ពី Chelsea ស្ថិតនៅក្នុងកៅអីបំរុងអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV